Covid-19 ban sầm lấp manu thay ở chương của môi pon nè, không biết ngay nơi trung vinh bị phổ lộ. The way mà thưa ban chụp sai thả virus Covid-19 ban sầm lấp manu thay ở chương của môi pon nè, không biết ngay cứ chấm nôn của môi pon pi rồi sai sấp nè, nâng chlong từ manu thay của man chương mà phê bằng bay mơn nè, cứ chấm nôn mà phê bằng bay mơn bay pon ha sấp buồn nè, nơi trung vinh bị phổ lộ. Không được giải phê tại mà phê buồn mang trong cõi, cứ cất trâm ngay pro hoa thị bay khách cả nhà nì. ប្រពន្ធព័ត៌មានបន្តថាបីប្រទេសនៅលើពិភពលោកគឺសហរដ្ឋអាមេរិកនិងប្រេស៊ីលនិងប្រទេសឥណ្ឌានៅតែជាប្រទេសមានមនុស្សស្លាប់ថ្មីនិងឆ្លងថ្មីប្រចាំថ្ងៃនៃវីរុសកូវីដ-19ច្រើនជាងគេបំផុតដែលក្នុងរយៈពេលតែ២៤ម៉ោងចុងក្រោយនេះប្រទេសឥណ្ឌាមានមនុស្សឆ្លងវីរុសនេះប្រចាំថ្ងៃជាង82,860នាក់ និងមនុស្សស្លាប់ថ្មីចំនួន1,632នាក់ប្រទេសប្រេស៊ីលមានមនុស្សឆ្លងថ្មីប្រចាំថ្ងៃចំនួន4,685នាក់និងមនុស្សឆ្លងថ្មីចំនួន 6,685នាក់និងសហរដ្ឋអាមេរិកមានមនុស្សឆ្លងថ្មីចំនួន 8,685នាក់និងមនុស្សស្លាប់ថ្មីក្នុងមួយថ្ងៃមានចំនួន 1,050នាក់គួរបញ្ជាក់ថាកត្រឹមថ្ងៃប្រហោះនេះ កំណើនមនុស្សឆ្លងវីរុសកូវីដ-19សរុបនៅទូទាំងពិភពលោកបានកើនឡើងដល់ចំនួន26,660នាក់និងកំណើនមនុស្សស្លាប់សរុបដោយសារវីរុសនេះបានកើនឡើងដល់ចំនួន836នាក់ខណៈដែលមនុស្សបានជាសះស្បើយសរុបបានកើនឡើងដល់18,405,540នាក់